ជាកិច្ចបឋមកាលនៃការសំដែងព្រះធម៌ទេសនាក្នុងទីនេះមាននាំមកជូនជាមួយនៅកម្រងធម៌បត់ស្មោតរំលឹកនឹកគុណមេត្តាបិតាដែលជាវប្បធម៌ប្រពៃណីខ្មែរយើងបានបង្កើតឡើងជាបែបបត់ស្មោតដើម្បីថែរក្សាទំនៀមទម្លាប់វប្បធម៌ដូនតាដែលមានតម្លៃកាត់ថ្លៃមិនបាននោះព្រះដៃជាប្រគុណព្រះភិក្ខុប្រណិមដោកដំចំណាយពេលវេលាដើម្បីសិក្សាស្រាវជ្រាវនិងហាត់សូត្រនៅបែបបទនោះទោះបីមនុស្សសម័យជន់ដីឋានប្រចាំនេះគេយល់ថាមិនពិរោះពោះសម័យក៏ដោយក៏ជាវប្បធម៌ខ្មែរមួយដែលយើងជាខ្មែរគ្រប់រូបគួរតែថែរក្សាទុកដើម្បីឲ្យគេស្គាល់ថានេះហើយជាខ្មែរងាកមើលវប្បធម៌ប្រទេសដទៃក៏គេបីបាច់ថែរក្សាបទស្មូតបែបទំនៀមទម្លាប់របស់គេដែរឥឡូវក្នុងទីនេះញោមសេនឌីដែលជាម្ចាស់ទីនប្រធានបុណ្យមានសទ្ធាជ្រះថ្លាចង់លើកតម្កើងតម្លើងនៅស្នាដៃអមតៈរបស់ខ្មែរយើងដែលកាត់ថ្លៃមិនបាននេះឲ្យដោះខុសឡើងនៅក្នុងហតិយវត្ថុនៃកូនខ្មែរចំនួនក្រោយនោះក៏បានអរតនានិមន្តព្រះភិក្ខុដោកដំមកដើម្បីស្មូតរំលឹកឡើងវិញនៅបែបបទផងបង្ហាញនៅអត្តន័យដល់ក្មេងចំនួនក្រោយដើម្បីឲ្យយល់ពីអត្តន័យនៃបទនីមួយនីមួយនោះផងមេត្តាបិតាពិតជាមានគុណអនេកអនន្តធ្ងន់អណត្តព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាមនុស្សសត្វដែលកើតឡើងមកនេះត្រូវអាស្រ័យនឹងមហាភូតរូបរបស់មេត្តាបិតាបាយទឹកនំចំណីទឹកដោះម្ដាយថ្លៃដែលម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាគឺអាចរស់រានមានជីវិតបានមិនមែនកូនប្រុសស្រីកើតឡើងរស់ដោយឯកឯងនោះទេទឹកដោះម្ដាយថ្លៃគឺជាវត្ថុមួយដែលបំលែងមកពីឈាមក្នុងហតិយវត្ថុរបស់ម្ដាយទោះបីម្ដាយមានក្រខ្សត់តោកយ៉ាលំបាកវេទនាប៉ុណ្ណាសុខចិត្តស៊ូបេះស្លឹកឈើជីកមើមឈើដើម្បីស្ងោហូបយកទឹកដោះដើម្បីចិញ្ចឹមកូនឲ្យរស់ឲ្យរៀនឲ្យមានជីវិតរហូតមកដល់ពេលនេះប៉ុន្តែដោយសារទឹកដោះម្ដាយទឹកដោះម្ដាយជាអាហារចិញ្ចឹមកូនទឹកដោះម្ដាយជាបង្ហែបងអែមសម្រាប់កូនទឹកដោះម្ដាយជាថ្នាំកែរោគសពបែបយ៉ាងម្ដាយអ្នកលេបថ្នាំជំងឺទាំងឡាយកើតនៅឯកូននឹងអាចជាដល់កូនទឹកដោះម្ដាយជាថ្នាំឲ្យមានបញ្ញាដូច្នេះតើទឹកដោះម្ដាយមានគុណតម្លៃយ៉ាងណាទៅអើទឹកដោះម្ដាយបើមានគុណតម្លៃយ៉ាងណានោះតើមានគុណបំណាច់ថ្លៃទឹកដោះនោះមានតម្លៃយ៉ាងណាដែរអ្នកម៉ែមានគុណណាយ៉ាហើយប៉ុនចាំយាមរក្សាក្បែរអង្គរឹងអើយយល់បំពេកចង្អើយនៅគី
រំពឹងនឹងហាត់ថាកូនតូចដល់ធំម៉ែប្រឡំម៉ែធនមរៈសាមិនចង់អើយឃ្លីតពីហេតុណាថាគ្មានគុណឯណាព្រៀបស្មើឡើយកូនកូននឹកគុណទឹកដោះមតាយគ្មានគុណណាឆ្ងាយគុណបងកាយកូនចាំកាលគ្រីអ្នកមតាយអើយប្រកងទៀងកាយបីកូនបៅទឹកដោះអ្នកស្រាំទូមានប្រាប់ណាកូនអើយត្រង់ត្រាប់ពីប្រដៅវិជាគុណ
ណធម៌ដល់កូនចៅផ្លូវសុចចរិតត្រូវអាយ៉ាងថោតាយោរូបិយចាតុមហាភុតិកោមេតាបេតិកៈសម្ភវោអោកណៈកមាសៈអុជយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវិវត្តនីការចម្រើនកើនឡើងធំឡើងជាលំដាប់ប្រណេះពិតជាដោយសារគុណទឹកដោះម្ដាយថ្លៃមហាភុតរូបរបស់ម្ដាយឪពុកពិតប្រកបមែនយើងខ្ញុំទាំងអស់គ្នាបានដឹងពិតប្រកបហើយថាការរស់រៀនមានជីវិតរហូតមកទល់ពេលនេះគឺដោយសារតែទឹកដោះម្ដាយថ្លៃដោយពិតប្រកបមិនអាចអត់ទឹកដោះម្ដាយនោះបានទេទម្រាំយើងបរិភោគការម្ដាយឪពុកខំចិញ្ចឹមបីបាច់ថែរក្សាធម្មកថារូបណាក៏ដោយចុះតែងតែលើកឡើងអំពីទឹកចិត្តម្ដាយម្ដាយគេមានគុណណាស់បីបងថ្នាក់ថ្នមលៀងច្របាច់បំពេកូនម្ដាយមានសន្តាគារមានបន្ទប់សម្រាប់ឲ្យកូនស្នាក់នៅក្នុងផ្ទៃរហូតបានពីម្នាក់រហូតដល់3នាក់ម្ដាយមានម៉ាស៊ីនផលិតទឹកដោះសម្រាប់ចិញ្ចឹមកូនម្ដាយជាអ្នកលួងលោមបំពេកូនម្ដាយអ្នកបង្កើតកូនម្ដាយអ្នកកបតីម្ដាយតែងបានទទួលការកោតសរសើរគាំទ្រថាជាមេដានៃពិភពលោករហូតដល់សង្គមកម្ពុជារាប់អានថាជាសង្គមមេដាធិបតេយ្យចុះខ្ញុំជាឪពុកវិញនោះតើមានគុណយ៉ាងណាដែរគេមិនទៅអើពើនឹកឃើញទៅពុកសោះឡើយញាតិញោមពុទ្ធបរិស័ទទាំងឡាយកាលដែលម្ដាយចាប់ដើមមានផ្ទៃភារៈទាំងឡាយត្រូវធ្លាក់ទៅលើលោកឪពុកខិតខំធ្វើការហាលថ្ងៃហាលភ្លៀងហាលខ្យល់ក្រោមកម្ដៅថ្ងៃស៊ីឈ្នួលជួលបម្រើគេធ្វើការរហូតលីរែកទូលសែងគេស្ដីគេជេរដូចកែដូចឆ្មាយ៉ាងណាអោនក្បាលតត្រប់ឲ្យគេប្រើចុះឲ្យតែបានទ្រព្យសម្បត្តិមកទំនុកបំរុងចិញ្ចឹមកូននឹកថាពេលនេះម្ដាយមានតីតទៅមុខនឹងមានកូនអញនឹងមានសមាជិកច្រើនដូច្នេះហើយត្រូវបង្កើនកម្លាំងពលកម្មគ្រប់បែបយ៉ាងតស៊ូដើម្បីរកស៊ីចិញ្ចឹមទំនុកបំរុងកូនឪពុកខ្លះធ្លាប់ជាអ្នកដើរលេងពីលាអាវ៉ាសែប៉ុន្តែពេលនេះភ្នាក់ខ្លួនរកអស់រកជុំសន្សំលុយកាក់ប្រាក់កាសឬដំណឹងថាគ្រូណាពូកែមានឆ្នាំរសាគរទៅទីនោះទិញឆ្នាំរសាគរមកទុកឲ្យភរិយាភរិយាទាំងឡាយត្រូវធ្លាក់ទៅលើលោកឪពុកឯងធ្លាប់លើកធ្លាប់ដាក់ធ្លាប់យួរធ្លាប់បោតធ្លាប់បេះប្រឡេះរបស់ធ្ងន់ទុកឲ្យខ្ញុំកុំលើកកុំយួរកុំលីកុំសែងទុកឲ្យខ្ញុំភារៈទាំងឡាយត្រូវធ្លាក់ទៅលើលោកឪពុកធ្ងន់បំផុតពេលម្ដាយប្រសូតបុត្រលោកឪពុកនៅខាងក្រៅជ្រែងជ្រំជ្រែងជ្រំភ័យអោភ័យអោបនព្រះបនព្រំម្យ៉ាងខ្លាចកូនស្លាប់ម្យ៉ាងខ្លាចម្ដាយមានគ្រោះថ្នាក់រត់ទៅហៅម្ដាយតិចរត់ហៅឪពុកហៅយាយហៅតាអ្នកពូអ្នកផងភ័យអោភ័យអោពេលគេមកដល់គេថាឯងដាំទឹកឯងកាប់ដីខំកាប់ដីខំដាំទឹកមុខបលាក់ជុំយ៉ាងណាក៏គាត់នៅតែតស៊ូទម្រាំតែលឺសំឡេងកូនស្រែកណាឡើងកាលណារំភើបត្រេកអរភ្លេចការនៅហត់អស់
ពេលនោះហើយដែលម្ដាយនៅលើចាអើភ្លើងយើងហៅថានៅចង្ក្រានសម័យដើមពុំទាន់មានពេទ្យតើលោកឪពុកមានភារៈយ៉ាងណាខ្លះមិនចេះដាំបាយក៏ចេះចេះដាំបាយចេះស្លរែកទឹកដងទឹកយកមកឲ្យម្ដាយងូតហើយយកទឹកនោះមកដាំធ្វើថ្នាំតស៊ូសុខបែបយ៉ាងលើកម្ដាយគ្រាមកបញ្ចុះបាយរួចស្រែកហើយងូតទឹកឲ្យហើយទើបខ្លួនឯងហូបចុកជាខាងក្រោយទើបប្រមូលចានឆ្នាំងទៅលាងទុកដាក់រួចផ្ញើកូនចៅនឹងគេទៅធ្វើការដើម្បីបានលុយបានអង្គបានប្រាក់កាសយកមកទំនុកបំរុងចិញ្ចឹមម្ដាយទៅតែខ្លួនទេថ្ងៃរសៀលរត់ត្រឡប់មកវិញហើយបានអស់បានបន្លែចូលមកអាមិនចេះដាំមិនចេះស្លោក៏ចេះដែរខ្លះចូលផ្សារទិញដូររបស់នេះរបស់នោះបាននំមួយយកមកលួងឯងើយឯងដសៃខ្ចីខំហូបនំនេះទៅឲ្យឆាប់មានកម្លាំងប្រពន្ធនៅនឹកអាណិតថាឯងើយឯងហត់ជាងខ្ញុំឯងទុកពិសាចុះម្ដាយឃើញឪពុកចូលលាងចានលាងឆ្នាំងចិត្តបលែដាំធ្លោធ្លក់គាត់នឹកសំណោះហូរទឹកភ្នែកនឹកថាបើអញមិនរវល់អញ្ចឹងមិនឲ្យគាត់មកលំបាកទេប៉ុន្តែពេលនេះឃើញឲ្យទឹកចិត្តលោកឪពុករបស់ដែលគេខ្ពើមរអាមណាស់កន្តោបម្ដាយកន្តោបកូនក្រណាត់សុបបែបយ៉ាងប្រឡាក់ដោយម៉ូតដោយលាមួកគេខ្ពើមគេឆ្អើមតើអ្នកណាជាអ្នកកាន់ពេលនេះគឺឪពុកយើងជាអ្នកកាន់ជាអ្នកដោះជាអ្នកលាងតរដៃនេះហើយជាភារៈឪពុកសូមញោមញាតជាពុទ្ធបរិស័ទពិចារណាមើលចុះឪពុកទៅតស៊ូរស់ស៊ីស្រុកមួយស្រុកពីរតាមផ្លូវទឹកផ្លូវគោកផ្លូវជលធីចំណាយជីវិតដើម្បីឲ្យតែកូនបានរស់ឪពុកទៅរករៀនទន្ទ្រានក្នុងព្រៃរត់រាប់សម្បត្តិឲ្យតែកូនបានរស់ជំនន់ខ្លួនមិនបានរៀនសូត្រអាល័យរត់ដោយសារគ្រាប់កំភ្លើងទន្ទ្រានចម្បាំងរាំងជលតស៊ូរកលុយរកកាក់ឲ្យតែកូនបានរៀនសូត្រគាត់សុខចិត្តកូនចង់បួសយកកូនមកផ្ញើព្រះគ្រូចារតិការຕົកតែស្បែកនឹងឆ្អឹងតែប៉ុណ្ណោះមានន័យថាឲ្យកូនខិតខំរៀនសូត្រខ្លាចជាតតទ្រូងនៃប្រទេសជាតិលោកឪពុកលើកដៃសំពះថ្វាយបង្គំកូនតែឃើញកូនស្បាក់នោះជាដើមសពបែបយ៉ាងទាំងនេះហើយគឺជាភារៈលោកឪពុកលោកឪពុកក៏ជាព្រះដូចព្រះមេត្តាដែរពេលណាពោកតៃរងរាប់កិច្ចការយ៉ាងចាប់អើបំពេញទោះការងារស្រីដាច់មិញអើត្រូវអីបំពេញអីជុំនោះមកអើI'm
ខាអើប្រងងើយអត់ប្រែចិត្តនេះណៃពេលម៉ែប្រសូតណៃអើតាំងស្លាប់ផាត់ភ័យស្រយាប់ចិត្តខ្វល់ខ្វាយរត់ណរកចាស់ទុំទោះចិត្តឆ្ងាយខ្លាចកូនណៃនឹងម្ដាយអើយឆ្លងមិនពេលកូនកើតមកងើយអើអក្រៃតុនតហរតីមុំមុតអោថាទនំកោស្មូនវិសັບអើដូចញ៉ៃបានមកកប់ណែបាក់លើក្បាលរួចអើត្រេតវើកិច្ចការងារដើមបីស្រាលចិញ្ចិនម៉ែកូនស្មូនត្រកាលអណៃព្យាបាលអើជាព្រះព្រហ្មត្រនំកូ
ជីងឆ្លងវាຕົកចចេញទៅកាន់ទីវិយាករះឡើងតែងជ្រេរទុនទីព្រៀបអស់ស្ដំគុតរលឹកព្រះសូតែងទៅវិញជាលំដាប់មេត្តាបៃតាក៏ដូចជាសត្វលោកទាំងអស់ដែលបានមានកំណើតកើតមកនៅលើភពផែនដែនផុសសទ្ធាយើងនេះក៏សុទ្ធសឹងតែធ្វើដំណើរទៅកាន់ការចាស់ឈឺស្លាប់ដូចគ្នាមេត្តាបៃតាគឺពិតជាព្រះជាអ្នកបង្កើតកូនឲ្យរស់ឲ្យរៀនមានជីវិតក៏ពិតមែនហើយតែដើមឡើយកូនមិនបានដឹងកូនមិនបានសិក្សាមិនបានគិតឲ្យយល់ឲ្យដល់រឿងនេះបែរទៅជាជាប្រមាថប្រតិកដាសាលោកឪពុកអ្នកម្ដាយកូនបានធ្វើអំពើខុសផ្សេងផ្សេងទៅលើអ្នកម្ដាយអ្នកម្ដាយខិតខំរីកធំមកឯងមិនហ៊ានចាយដោយកាក់តស៊ូ100មួយរៀលមួយកាក់មួយសេនទុកដើម្បីឧបត្ថម្ភឲ្យកូនបានទៅរៀនសូត្រកូនបែរទៅជាយកលុយយកកាក់ទាំងនោះទៅបំផ្លិចបំផ្លាញចាយវាយអត្រណោះកូនបែរទៅជាកិច្ចសាលាកូនបែរទៅជាធ្វើអំពើផ្ដេសផ្ដាសរហូតមានរឿងមានរាវជំពាក់លុយគេគេស្ដីគេជេរគេថាប៉ះពាលដល់កតញ្ញូក្រុមគ្រួសារមេត្តាបិតាទឹកភ្នែកដោយសារតែកូនមកដាក់យកពុកខ្លះត្រូវកូនប្រព្រឹត្តអំពើបាបកម្មអាក្រក់គេចាប់គេចងដាក់គុកច្រវាក់អន្ទាក់ក្នុងគ្នាយកទៅដាក់ទុកដាក់ទោសមកដាក់ខ្មាស់គេណាស់ខិតខំតស៊ូទ្រព្យសម្បត្តិលុយកាក់ប្រាក់កាសរីខំទុកញ្ញាឲ្យកូនសង្ឃឹមថានឹងបានកូនជាដួងប្រទីបបំភ្លឺទឹកចិត្តមកដាក់ជីវិតតុលត្រក្រុមគ្រួសារសសរទ្រូងនៃប្រទេសជាតិម្ដាយតែងនឹករំពឹងសង្ឃឹមក្នុងចិត្តតាំងពីតូចក្រោយឆ្មាមកថានឹងបានកូនជួយលើកមុខមកណាតែទីបំផុតកូនបានឲ្យម្ដាយឪពុកខ្មាស់គេម្ដាយគេងហូរទឹកភ្នែកសឹងតែខ្លាចជាឈាមក្រៀមនៅលើខ្នើយស្រណោះកូនជាពន់ពេកឃើញគេបណ្ដើរកូនទៅដាក់គុកច្រវាក់អន្ទាក់ក្នុងគ្នាម្ដាយសង្វេគអត់ណត់អត់ខំចិត្តណាស់ហេតុអីកូនទាំងឡាយបែរទៅជាប្រព្រឹត្តអំពើអាក្រក់មិនបានចិញ្ចឹមទំនុកបំរុងមេត្តាបិតាប៉ុន្តែធ្វើឲ្យម្ដាយឪពុកទឹកភ្នែកលុយកាក់ដែលម្ដាយបែងចែកឲ្យចាយវាយមិនព្រមចូលមកដល់ផ្ទះទៅបេះទៅលួចទៅឆក់យកពីម្ដាយទៀតធ្វើឲ្យម្ដាយបានតែសេចក្តីទុក្ខលំបាកបើមិនបានជូនមិនបានហុចឲ្យដល់ម៉ែក៏ដល់ចុះកុំតែកូនធ្វើឲ្យម្ដាយលំបាកកូនខ្លះម្ដាយឪពុកនៅរស់រៀនមានជីវិតមាត់នៅច្រហកំពុងកូននៅឆោដៃនៅត្រទទួលកាន់កើតមិនដែលឃើញកូនមកជូនបាយម្ដាយឪពុកសំបីមួយចានទេមិនដែលឃើញកូនលើកដៃសំពះម្ដាយឪពុកទេមិនដែលឃើញកូនដោះខានឲ្យម្ដាយឪពុកទេតាំងពីកើតទល់ស្លាប់បាត់ភ្នែកចូលក្នុងនោះដៃមិនទាន់បានឃើញកូនថ្វាយបង្គំម្ដាយម្ដងផងឯម្ដាយនោះទឹកលៀងដល់ក្អែលឲ្យកូនសុខបែបយ៉ាងត្រង់ណាក៏ដោះមួយថ្ងៃពីរបីដងទំរំតែកូនចេះងូតទឹកដល់ក្អែលខ្លួនឯង
ម្ដាយដោះសពសាច់សារពើបោកគក់ក៏អើឲ្យកូនចៅសពបែបយ៉ាងម្ដាយឪពុកលើកកូនបញ្ជីលើកបងកូនបានពាក់ក្បាលម្ដាយពាក់ក្បាលឪពុកម្ដាយឪពុកច្រៀងធ្វើភ្លេងឲ្យកូនវាយស្គរកូនបោកញ៉ាំងសក់ស្លឹកត្រជាដើម្បីធ្វើសេះឲ្យកូនលេងសើចសពបែបយ៉ាងជើងម្ដាយក៏ធ្លាប់ជាបង្គុនពេលម្ដាយកំពុងហូបឆ្ងាញ់កូនបន្តោបង់របស់មិនស្អាតម្ដាយលើកដាក់ទៅលើជើងសុខចិត្តតស៊ូមិនខ្ពើមរអាមជាមួយកូនឡើយប៉ុន្តែទីបំផុតកូនចៅធ្វើឲ្យម្ដាយរងទុក្ខទឹកភ្នែកដោយសារតែកូនមិនបានចិញ្ចឹមម្ដាយម្ដាយចាស់ជារៀនទៅធ្វើការលែងកើតម្ល៉ោះហើយពឹងតែកម្លាំងកូនកម្លាំងចៅបើកូនចៅនឹកងក់ជូនបាយទឹកនំចំណីគ្រប់ច្របាច់ឲ្យអស់អញរំពេញចិត្តនោះសមជាកូនល្អកូនខ្លះមិនបានចិញ្ចឹមបីបាច់រតាម្ដាយឪពុកទេពោលពាក្យផ្ដេសផ្ដាស់ឲ្យម្ដាយឪពុកយំទឹកភ្នែកលុយកាក់គេជូនបន្តិចបន្តួចមានសេចក្ដីច្រណែនឈ្នានីថាយកទៅឲ្យកូននេះយកទៅឲ្យកូននោះម្ដាយខំមាត់សង្កត់ចិត្តហោទឹកភ្នែកម៉ាត់ម៉ាត់តស៊ូលំបាកមិនហ៊ានថាអ្វីឲ្យកូនហើយម្ដាយឪពុកខ្លាចគាត់តែអត់តោកយ៉ាលំបាកឈឺស្កាត់យកទៅលុកគ្មានកូនអាចឈ្ងោកអ្នកក្បែរខាងគេឃើញគេអាណិតគេជូនបាយទឹកបន្តិចបន្តួចមានកូនខ្លះទៀតមកបានឆ្នាំហូបអស់ខាងម្ដាយទៀតលួចលុយលួចកាក់របស់គាត់បន្តិចបន្តួចចោះចោលផ្ទះមិនងាយនឹងឡើងមកវិញផងនោះតើសេចក្តីសង្ឃឹមរបស់លោកឪពុកអ្នកម្ដាយនៅត្រង់ណាយើងទាំងអស់គ្នាជាកូនចៅទាំងប្រុសទាំងស្រីពិចារណាឃើញហើយពេលនេះម្ដាយយើងនៅរស់ឪពុកនៅរស់រៀនមានជីវិតអាចបរិភោគកើតជូនគាត់ទៅដឹកគាត់ទៅធ្វើបំទៅយកគាត់ទៅវត្តទៅឲ្យគាត់បានសប្បាយនឹងគេផងតែប្រហែលឆ្នាំទៅមុខទៀតយើងនឹងបាត់បង់ឪពុកម្ដាយជាទីស្រឡាញ់នោះហើយយើងលែងមានម្ដាយទៀតហើយទៅហើយគេអ្នកដទៃថាជាម្ដាយក៏គេមិនស្រឡាញ់ស្មោះដូចជាឪពុកអ្នកម្ដាយយើងដែរដូច្នេះកូនចៅគួរតែប្រញាប់ប្រញាល់ដឹកនាំលោកឪពុកអ្នកម្ដាយឲ្យធ្វើបុណ្យជូនចំណីអាហារកុំទុកតតែគាត់បរិភោគលែងកាត់លើកលែងចូលមើលលែងឃើញទើបយកមកជូនគាត់នោះគោះពេលហើយកូនចៅទាំងឡាយសូមលើកហាត់ថាប្រណមសូមទោសលោកឪពុកអ្នកម្ដាយសូមឲ្យលោកឪពុកអ្នកម្ដាយអត់ទោសសារដើមហេតុមកទៅពីកូនទៅសែកគប់ជន់ពីលរឿងរ៉ាវរលៀលបណ្ដាទៅជាកូនអកតញ្ញូជ្រោះកោះផ្លូវមើលងាយម៉ែឪនៃអាត្មាគិតតែយកចិត្តមិនសម្លាញ់ចង់ពីពីឆ្ងាញ់ឈ្ងុយពីសាកំហកកំហកពីលុយពីមេដាបៃតាមិនព្រមជួយធ្វើការងារសោះឡើយខុសត្រូវម៉ែឪស្ដីបដៅកូនកើតមួម៉ែក្ដៅក្ហាយពោះចានពោះឆ្នាំងសម្លក់ម្ដាយមិនព្រមស៊ីបាយធ្វើឲ្យគាត់ទឹកភ្នែកចោះចោលផ្ទះបាត់ម្ដាយឪពុកត្រឹមតែយំទឹកភ្នែកសោកស្ដាយកូនតែប៉ុណ្ណោះឥឡូវបើមានកំហុសខុសឆ្គងដោយប្រការណាយើងខ្ញុំជាកូនចៅសូមលើកដៃឡើងខមាទោសសូមជូនបុណ្យកុសលដល់លោកឪពុកអ្នកម្ដាយចាប់ពេលនេះទៅសូមឲ្យលោកឪពុកអ្នកម្ដាយធ្វើបុណ្យចោះសប្បាយចោះកូនចៅនឹងធានាចិញ្ចឹមលោកឪពុកអ្នកម្ដាយឲ្យកូនសូមទោសផងទាំងឡាយឲ្យឪពុកម្ដាយអត់ទោសកូនតនសូមអភ័យទោសលោកឪពុកអ្នកម្ដាយកុំឲ្យមានកម្មពៀរវេរាតទៅខាងមុខទៀតអំពីកូនចៅទាំងឡាយសូមជូនបុណ្យកុសលដែលបានធ្វើក្នុងទីនេះឬក៏ទីដទៃដល់លោកឪពុកអ្នកម្ដាយឲ្យសប្បាយបានជំនុំទីគេយូរឲ្យវែងឆ្ងាយជាមនុស្សកូនចៅតរៀងទៅតនប្រណមអញ្ជលីបង្គំលោកអ្នកម្ដាយ
ជាប្រងបង្កើតណាអ
បើគុំពុករមិនអោយដូនអត់សុខចិត្តខ្ញុំគេម៉ែអត់ទុកអត់ណាងឈាមដទឹកដំអងអពុកម៉ែតែកូនមិនដឹងកាយរងចុងទុនសំដីត្រកួនណាឥឡូវសូមញាតិញោមសម្រួលត្រៀមអរិយាបថដើម្បីប្ររព្ធនៅកម្មវិធីសង្គយនីទេសនាក្រែ3ទៅតាមលំនាំនៃបឋមសង្គយនីដូច្នេះនៅមុននឹងចាប់ផ្ដើមបឋមសង្គយនីក៏មានព្រំសហម្បតីព្រំអរតនីឲ្យព្រះអង្គសម្ដែងធម៌ទេសនាត្បិតដើមឡើយព្រះអង្គមិនចង់សម្ដែងទេព្រោះថាសត្វលោកកំពុងតែជឿទៅលើព្រំហើយធម៌ព្រះអង្គជ្រៀវជ្រះសត្វលោកស្ដាប់មិនយល់តលទៅព្រំមករតនីបានសត្វលោកជឿតាមព្រំក៏ស្ដាប់បានព្រះអង្គក៏ចេញសម្ដែងឥឡូវនេះសូមរតនីបធរទេសនាប៉ុណ្ណាសូមញាតិញោមទទួលអនុមោទនា